ាំជូនដោយគ្រួសារយើងខ្ញុំប្រើនឹងជឿជាក់លើ Ranger ICG រឹងមាំគង់វង្សយូរអង្វែងតាកាបថ្នាំបៀមបំបត្តិក្អកសញ្ញាក្អែក5ផលិតផល Ioderm ម្សៅត្រជាក់ម្សៅក្រអូប Ioderm ប្រេងកូឡាសញ្ញាខ្លារខិនពិសាំភឹកភេសជ្ជៈប៉ូវកម្លាំងថ្មីទឹកបរិសុទ្ធកម្ពុជាសុទ្ធស្រស់ថ្លាដោយសូគី Nice what the fun ទឹកដោះគោក្រហមទឹកដោះគោស្រស់ 100% គ្មានលាយជាតិម្សៅសូមស្វាគមន៍មកកាន់វគ្គបញ្ចប់នៃកម្មវិធីនៅពេលនេះគ្រប់តួទាំងអស់រួមទាំងក្រុមការងារកំពុងថតរូបជុំគ្នាដើម្បីទុកជាអនុស្សាវរីយ៍ហើយក៏មានការថតរូបជុំគ្នាផងដែរហើយនៅក្នុងនោះក៏មានការបញ្ចេញមតិយោបល់ពីសំណាក់អ្នកដឹកនាំរឿងនិងក្រុមការងារតារាសម្ដែងនិងលោកប្រធានគ្រប់គ្រងផ្នែកផលិតកម្មវិធីនៃស្ថានីយ៍ទូរទស្សន៍ប៉ូលី5របស់យើងផងឥឡូវនេះពួកគាត់ទាំងអស់កំពុងតែស្ថិតនៅលើវេទិកាអញ្ចឹងយើងទៅជួបជាមួយនឹងការបញ្ចេញមតិយោបល់ពីលោកហួងតារាមនីប្រធានគ្រប់គ្រងផ្នែកផលិតកម្មវិធីរបស់ស្ថានីយ៍ទូរទស្សន៍ប៉ូលី5ទាំងអស់គ្នាចា តែនេះជាពេលវេលាមួយដែលល្អតែស្ថានីយ៍ប៉ូលី5យើងបានធ្វើពិធីជប់លៀងបិទការបង្កសកម្មភាពរបស់ស្ថានីយ៍ប៉ូលី5ដែលនឹងចម្បងជាថាជំនាញជីវិតហើយនេះគឺជាការរៀបចំឡើងជាច្រើនដែរហើយបើតាមខ្ញុំចង់ថាជាតបគឺថាដែលស្ថានីយ៍បរិការបាត់ផលិតសារពីបែបកាច្រើនទេដូចស្ពួយបកបកសៃសឡាបូចថាទៀតហើយជាបានហើយបសុំអរគុណទៅដល់តារាតូចធំក្នុងតម្លៃនៃការថតនេះនិយាយលឺទីមកបាទទៅដល់ក្រុមការងារទាំងលោកកតកលឿទាំងសហការីនៃក្រុមផលិតកម្មទាំងអស់ហើយបសុំអរគុណទៅដល់ដៃគូផលិតជាច្រើនដែលបានលោកក៏បានជួយផ្ដែបាទបានចូលរួមក្នុងទីក្រុមផលិតផលសម្រាប់ក្រុមតាច្រើនមានដូចជាហើយនេះហើយក៏ជាមកដល់ពេញមួយទៀតរបស់ស្ថានីយ៍ប៉ូលី5ដែលយើងធ្វើយ៉ាងណាទៅជាសាមគ្គីធ្វើការរួមគ្នាលើកស្ទួយទៅឲ្យវិស័យជំនួយផ្នែកនេះទីកន្លែងឡើងកាត់ក្នុងលើឆាកអន្តរជាតិសូមអរគុណបន្ទាប់ពីលោកប្រធានបានបញ្ចេញមតិរួចហើយដល់ពេលដែលទួត្រូវបង្ហាញពីទឹកចិត្តរបស់ខ្លួនវិញម្ដងក្នុងនោះអ្នកនាងឆៃនីដាឡែនក៏បានទាញមីក្រូនិយាយទៅកាន់ទស្សនិកជនមុនគេតែម្ដងចា៎ចា៎បានផ្ដល់ឱកាសឲ្យខ្ញុំក៏ដូចជាចាស់យើងថាតស៊ូជាមួយគ្នាមានទាំងការលំបាកមានទាំងការស្រួលហើយការថតនេះគឺថាយើងមានច្រើនទីតាំងទៀតចាអញ្ចឹងអរគុណយ៉ាងជ្រាលជ្រៅចំពោះស្ថានីយ៍ទូរទស្សន៍ប៉ូលី5បានឱកាសឲ្យខ្ញុំចំនួន3រឿងហើយចាហើយខ្ញុំសង្ឃឹមថារឿងនេះនឹងមានការគ្រប់គ្រងពីបងប្អូនទស្សនិកជនបានច្រើនច្រើនផងដែរហើយសូមជូនពរដល់ក្រុមការងាររបស់ស្ថានីយ៍ទូរទស្សន៍ប៉ូលី5សូមឲ្យមានសុខភាពល្អសំណាងល្អជាពិសេសសូមទទួលទានរស់ពីមានបាននិងជោគជ័យក្នុងការងារទាំងអស់ផងដែរចាយមានសួរសួរសំគ្នាមែនតែនពីអ្នកណាអត់សំទេអត់សំទេចាតែអត់សំបោះស្បាណែខ្ញុំខំទិញឡានទំនើបឡានល្អល្អមករួមបោះស្បាហេតុអីក៏បោះស្បាមិនស្រាញ់ខ្ញុំអាកាមេរ៉ាមានអីល្អបោះស្បានេះហៅគេសកម្មអបញ្ហាព្រោះថាកាមេរ៉ាគឺជាមិត្តសម្រាប់ខ្ញុំខ្ញុំហើយវាក៏បានកាមេរ៉ាក៏បានលោកកាមេរ៉ាក៏បានបោះស្បាមើលខ្ញុំនេះស្អាតសង្ហាមានហេតុអីក៏ស្បោបានស្អាតហ្នឹងចា
ហាត់អីសាតដែរហ៎សាសាញោមខ្វល់ទេតែសំខាន់ខ្ញុំអត់ស្រឡាញ់យើងហាត់អីរោគរៀងនឹងឋានៈរបស់នែឯងផងណាគ្រាន់តែកលាស់របស់ស្លៀកខោលហែងអូនស្លៀកខោខោលហែងស្លៀកអីចឹងនេះគេថាខ្ញុំស្រឡាញ់យើងមែនអួតមានលុយមានឡានលុយម៉ែតើអីលុយម៉ែមកសំខាន់ឯងសំខាន់ម៉ែអស់លុយខ្ញុំមកលុយច្រើនណាស់បងគ្រាន់តែខ្ញុំប្របួរទៅលេងបៀនៅកន្លែងផ្ទះលោកជំទាវម៉ារ៉ាឌីគ្រាន់តែចាញ់តិចតួចតាមពីលោកផ្ទះជំទាវម៉ារ៉ាឌីមកផ្ទះគាត់ខ្ញុំជួតត្រែឡានលោកអ៊ូលហុកអួយមិនប្រមមកតាមខ្ញុំទេបើមិនចាញ់ខ្ញុំមិនចាញ់អស់ហើយដល់ផលិតហើយអ្នកមានហើយគ្រាន់ចាញ់វាអស់ពី2លានដុល្លារសោះហើយអញ្ចឹងឲ្យគេស្រឡាញ់ធម្មតាយើងមានលុយច្រើនមែនប៉ុន្តែពេលដែលយើងអស់លុយតិចតួចយើងត្រូវស្កាស្ដាយពួកលុយពិបាកទៅNo sir, you said you don't like that. Oh yeah, like. អ្នកមានតែប្រកាសណាស់ត្រឹមស្អីគេ2 មីលានដុល្លារប៉ុណ្ណឹងអស់ច្រើន អូយ បាទបាទបាទ ថ្ងៃហ្នឹងគេមកជប់លៀងគេមិនមកសំដែងទេមានអារម្មណ៍មិនដែរអត់ទេនិយាយទៅឲ្យតែជួបគាត់គឺចូលចិត្តសំដែងជួបគ្នាហ្នឹងបងចា ពួកខ្ញុំសាច់រឿងហ្នឹងគឺតាមលោកស្័យតាមយ៉ាងណាគឺអស្ចារ្យណាស់តាមលោកស្័យចង់ក្រោយបានអត់អត់យើងនឹងໃຫ້មកដល់ស្រឡាញ់គាត់ទៀតបាទអត់ដឹងថាមូលហេតុអីទេរូបរាងដូចជាមិនហន់ទេសង្ហាដែរមានដែរហេតុអីក៏គេមិនស្រឡាញ់មូលហេតុអីជួយបញ្ជាក់ប្រាប់អឺនិយាយទៅខ្ញុំប្រាប់ហេតុផលហ្មងណាហេតុអីដែលខ្ញុំអត់ស្រឡាញ់គាត់ដោយសារតែខ្ញុំគិតនៅក្នុងចិត្តខ្ញុំគឺខ្ញុំច្បាស់ហ្មងថាបើសិនជាខ្ញុំបើកចិត្តឲ្យតលីស្រឡាញ់គាត់ណាខ្ញុំស្រឡាញ់គាត់អូខេទី1គាត់មានទី2ក៏ស្អាតចា៎ទី3គាត់ចូលចិត្តទឹកដាក់មួយខ្ញុំគ្រប់បែបយ៉ាងប៉ុន្តែគំនិតចិត្តអាក្រក់របស់គាត់មួយគឺចង់បានទៅទ្រព្យសម្បត្តិរបស់ខ្ញុំឯងគាត់អាចស្លាប់អូយើងចង់មែនយើងចង់បានទ្រព្យសម្បត្តិគេយើងមានប៉ុណ្ណឹងដែរហើយរឿងអីចង់ឲ្យគេស្លាប់មនុស្សថាមនុស្សលោភលន់ចូលធម្មតាបងយើងមានដល់កូន1 2ហើយយើងមិនម៉ាយទៀតនៅតែយកយើងហេតុអីទ្រព្យសម្បត្តិដូចថាចង់បានទ្រព្យសម្បត្តិយើងមិនម៉ាយទេមើលមានស្អីនេះពាក់ខោលហែកបែរជើងពណ៌ក្រហមបងខ្ញុំក៏មកដល់ហើយខ្ញុំដឹងថាគេពាក់ពណ៌ឈាមជ្រូកដែរឲ្យស៊ីជាមួយគេចាចាអរគុណសម្រាប់អ្នកទាំងពីរអេអេរកឃើញ idol របស់ណារ៉ាន់ហើយគេកំពុងនៅលើវេទិកាសំភារលន់តែលោកឆានីបើជាមកលួចញ៉ាំអាហារនៅទីនេះម្នាក់ឯងទៅវិញតែកុំគិតថាបានរួចខ្លួនឲ្យសោះព្រោះថ្ងៃនេះតែងខ្លួនសង្ហាជាងទូឯប្រទៅទៀតអញ្ចឹងត្រូវតែសំភារហើយចាចាញ់វាសួរបងចាបាយគ្នាយូរណាស់ខ្ញុំហ្មងអត់មិនចៃហាគេធ្លាប់សង្សារគ្នាអូហ្នឹងហើយមកចឹងណាគេយកទៅលោកហ្នឹងអូនិយាយចឹងផងតែម៉េចនៅក្នុងរឿងហ្នឹងគេយកឯណាអាហ្នឹងហើយអញ្ចឹងអត់តាមសង្សារឯងអត់តាមមាននៅថ្មីចៃអត់ច្រឡំទៅលីរត់ដូចជាមានកូន2ហ៎អាចៃនិយាយម៉ៃមើលរត់ខាងពធីកតប៉ូលី5ដូចជាមានកូន2ហ៎តើម៉ៃមើលសាច់ឈាមខ្ញុំមើលសំអ្នកមានកូនមានតែមុំឯណាចាអញ្ចឹងអត់អីអញ្ចឹងចាំឲ្យចោលចូលស្រីណាតែចោលលើមានកូនទេតើស្អប់តែអញ្ចឹងតើគេមិនទាន់បានសួយផងមកហែកគេពេញមុខកញ្ចក់ទូទោះហ្មងលេងតាមហ្នឹងឯងនិយាយលេងណាលេងតាអូអញ្ចឹងហ៎ចានិយាយណាគេមិនស្គាល់អ្នកទីកតដែរបានជាងគេបាទដែលមើលទៅសស្អាតជាងគេបានទេតើបានទេតែមុខគេតែមុខពួកតួអង្គហ្នឹងខ្ញុំមានអារម្មណ៍ថារំភើបខ្លាំងមែនទែនព្រោះអ្វីបាត់តាតួអង្គហ្នឹងខ្លះមួយចំនួនដែលគេថាវារៀងចែនខលម៉ែនខ្លាំងពេកចាខុសពីសកម្មភាពបែបពិតរបស់យើងណាព្រោះតែតួអង្គនេះជាសភាពបរោះខ្លាំងមែនទែនតាំងពីបើសិនជាតួអង្គមួយចំនួនដែលថាអឺមែនទេដោយសារបពុកម៉ែមួយចំនួនក៏បានមកគេថាអញឆ្ងល់ដែរមិនតួស្រីហ្នឹងមិនយកតួប្រុសមួយហ្នឹងមានតែមានស្អាតក៏ស្អាតតែយកទៅតាមឆ្លាញ់តួប្រុសហ្នឹងស្អីក៏គេមានប្រពន្ធហើយហ្នឹងគេនិយាយចឹងមែនតែច្រើនតែមើលបើសិនជាបងប្អូនមិនទាន់មើលអត់ជឿ
កុំភ្លេចនេះខាងក្រោយខ្ញុំគឺជាជីវិតអញ្ចឹងតាមបានអ្នកអត់ទេដឹងសាច់រឿងហ្នឹងព្រោះវាល្អមើលមែនទែនព្រោះថាមើលបងខ្ញុំថាហេតួប្រុសហ្នឹងមកម៉ត់ក៏បានហើយមានក៏មានបាទហើយនឹងໃຜມັນគេយកមកឯងឃើញណាគេយកអត់ដឹងដែរមិនមូលហេតុអីព្រោះនៅក្នុងរឿងមុនហ្នឹងគេបានឆ្លាញ់ម្បាយហើយឯងអញ្ចឹងរឿងហ្នឹងគេលែងឆ្លាញ់ម្បាយទៀតហើយគេមានអ្នកថ្មីរឿងមុនហ្នឹងអត់ទេអត់បានទាំងអស់អញ្ចឹងបាទរឿងហ្នឹងសាច់ក្រោយទាំងអស់គឺអត់បានខ្លះណាទាំងអស់គឺបែកបាក់គ្នាទាំង4អ្នកគឺបានសម័យម្នាក់បាទខ្ញុំក៏អត់ទួប្រុសក៏អត់ទួស្រីក៏អត់ទួមួយទៀតក៏អត់និយាយនោះពីទួអាចពីកូនគឺអត់បានទាំងអស់បាទអត់ជួបទេអញ្ចឹងសម្រាប់បងប្រុសបានបង្ហើបជូននៅសាច់រឿងចិញ្ចិញជីវិតជូនទៅដល់ទស្សនិកជនហើយអញ្ចឹងទស្សនិកជនកំភ្លេចរងចាំតាមដានទស្សនាទាំងអស់គ្នាព្រោះថារឿងនេះចិត្តបញ្ចាំងហើយនៅលើកញ្ចក់ទូរទស្សន៍ប៉ុល5ចាំក្រោយខ្ញុំបានសិនសាញ់អរគុណសម្រាប់ពុកម៉ែបងប្អូនដែលតាមដានរូបខ្ញុំបាទក្នុងការសម្ដែងហើយខ្ញុំសូមសន្យាថានឹងព្យាយាមសម្ដែងឲ្យអស់ពីលទ្ធភាពដើម្បីពុកម៉ែបងប្អូនតាមទស្សនាទៅទៀតក្រាបនេះខ្ញុំបាទឈ្នីសូមអរគុណជាមួយនឹងទីកោសូមជម្រាបលាបាយបាយនិយាយតាមពិតអញក៏ដឹងថាមនុស្សគ្រប់រូបមិនថានៅជាន់ណាទេគឺអាចមានស្នេហាបានដោយតែគ្នាណាស្នេហាស្នេហាឬក៏ប៉ុតណាសម្រាប់រឿងចិញ្ចិញជីវិតនេះគឺជារឿងកំសត់បន្តិចហើយដែលគ្រួសារមួយមិនចោះសម្រងនឹងគ្នាដោយសារតែមូលហេតុជាច្រើនចាក់ស្រេះដល់ស្រ័យនឹងចេញតែគួរឲ្យស្ដាយដែលថ្ងៃនេះទូអាយប្រុសនិងទូអាយស្រីក៏មានទុរៈមិនបានអញ្ជើញមកចូលរួមតែយ៉ាងណាយ៉ាងណារឿងនេះក៏ចាក់បញ្ចាំងឆាប់ៗនេះហើយនៅលើកញ្ចក់ទូរទស្សន៍ប៉ុលី5អញ្ចឹងបើចង់ដឹងថាល្អមួយប៉ុណ្ណានោះមានតែរង់ចាំទស្សនារឿងនេះទាំងអស់គ្នាណាចា៎បន្តពីទស្សនជនបានទស្សនាឈុតក្រោយឆាកនៃរឿងចិញ្ចិញជីវិតរួចហើយសប្តាហ៍ក្រោយនឹងមានពិធីក្រុងពេលីរឿងថ្មីដែលឆ្លុះបញ្ចាំងពីជីវិតគ្រួសារសាមញ្ញវិញម្ដងដែលចូលរួមសម្ដែងដោយតួថ្មីថ្មីជាច្រើនចង់ដឹងថារឿងថ្មីនោះមានតួអង្គណាខ្លះដែលត្រូវសម្ដែងក៏ដូចជាចំណងជើងអ្វីនោះកុំភ្លេចរង់ចាំតាមដានទស្សនានៅក្នុងកម្មវិធីរឿងរ៉ាវក្រោយឆាក